សំណាងនេះខ្ញុំឈ្មោះឡំពេញមាននេះខ្ញុំឈ្មោះចិនលីតានេះខ្ញុំឈ្មោះក្រុមសារបាត់ខ្លួនយើងបាត់ហើយនេះពួកយើងនឹងមកបកស្រាយអំពីចំនួនដែលលោកគ្រូបង្រៀនបានឲ្យសួរអ្នកគ្រូលោកគ្រូនិងមិត្តភ័ក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបកស្រាយអំពីសំណួរប្រវត្តិវិទ្យាដែលលោកគ្រូបានចាត់សួរខ្ញុំថាហើយអ្វីបានជាព្រះបាទស្រីសារីរពោចង់មកត្រូវភាពជាមួយយួនបានជាព្រះបាទស្រីសារីរពោចង់មកត្រូវភាពជាមួយយួនពីព្រោះព្រះបាទមានការធ្វើយួននិងមានដដែលរបស់ពួកសៀមដែលពួកសៀមចង់លេបទឹកដីខ្មែរនិងលោកដៃក៏កូនទៅការពេញក្នុងរបស់ខ្មែរដែលធ្វើឲ្យខ្មែររងការសុខហេតុដូចនេះហើយទៅព្រះបាទស្រីសារីរពោចង់រកលំនឹងបានរកលំនឹងមួយរវាងកម្លាំងសៀមនិងខ្មែរដើម្បីជៀសវាងការបាត់បង់អធិបតេយ្យភាពផែនដីនិងដែនដីដូចជាវិធីយុទ្ធសាស្ត្ររស់រាននិងរដ្ឋបន្តឹងដើម្បីកុំឲ្យមានសម្ពាធអំណាចខាងក្រៅទីឯចំណុចទី2ដើម្បីឲ្យសៀមឈប់ចង់លេបទឹកដីខ្មែរប៉ុន្តែចង់បានទឹកដីខ្មែរបញ្ចូលទឹកដីខ្មែរទៅក្នុងអំណាចរបស់សៀមវាហេតុផលចុងក្រោយកុំឲ្យសៀមលោកដៃចូលគោលកិច្ចការប្រទេសខ្មែរហើយធ្វើឲ្យខ្មែរគ្មានក្តីសុខបង្កើតភាពចលាចលហើយសៀមមានឱកាសយកលេសគ្រប់គ្រងប្រទេសខ្មែរនេះខ្ញុំធ្វើរំសភរិសាថ្ងៃនេះដែរខ្ញុំនឹងបកស្រាយសំណួរទី2ដែលខ្ញុំចង់សង្ខេបតើនៅក្នុងរជ្ជកាលរបស់ជំនាន់ទី2តើខ្មែរបានបាត់បង់ខាតវិការឲ្យយួនហើយយួនបានរកលែអ្វីដើម្បីបោះចោលខ្មែរក្នុងរជ្ជកាលរបស់ជំនាន់ទី2ខ្មែរបានបាត់បង់ដីខេត្តចំនួន2គឺខេត្តព្រៃនគរនិងខេត្តកំពង់ក្របីហើយនៅឆ្នាំ1923គណៈបកបេសកកម្មជួនយួនបានលើសំណើសុំដែលជាលក្ខណៈបបឆោតខ្មែរហើយឲ្យយួនបង្កើតទីស្ថានជាមួយនៅភាគខាងត្បូងនៃប្រទេសខ្មែរហើយនឹងបានសុំឲ្យកាន់កាប់ក្រសួងគុយនៅទីនោះផងហើយសន្យាថានៅរយៈពេល5ឆ្នាំនឹងសង់នៅតែពីសង់ដល់មកជំរាបសួរនាងខ្ញុំឈ្មោះចិនលីសាថ្ងៃនេះខ្ញុំបានមកបកស្រាយនៅចំណុចទី3ដែលគេចោទសួរថាតើស្នាប្រវត្តិរបស់ព្រះបាទជ័យថាទី2មានអ្វីខ្លះព្រះបាទជ័យថាទី2មានស្នាប្រវត្តិដូចជានៅក្នុងឆ្នាំ1620ព្រះអង្គបានលើរាជធានីពីវាអានតដងព្រោះលវាអានកើតនៅជាសមុទ្រងាយរងគ្រោះពីការវាយប្រហាររបស់ជនបរទេសដូច្នេះហើយការលើកតដងគឺវាល្អបំផុតព្រោះដងសម្បូរទៅដោយជលងភ្នំនិងធនធានធម្មជាតិរីអាកាសធាតុក៏ល្អសម្រាប់ក្នុងការវិវត្តសាសនានិងបរិបទនការបានជាពិសេសសំសបក្នុងការបង្កើតទីប្រជុំជនផងដែរចំណែកចំណុចទី2វិញគឺព្រះអង្គបានកំណែចំណុចរងច្បាប់នៅក្នុងប្រព័ន្ធតឡាកាខ្មែរដែលត្រង់យកថាមានត្រង់មួយចំណុចបន្តមានភាពយុត្តិធម៌នៅឡើយជំរាបសួរនាងខ្ញុំឈ្មោះអង្គសុកម៉ាឡេនថ្ងៃនេះនាងខ្ញុំមកបកស្រាយសំណួរទី3តទៅចិនលីសាព្រះអង្គជ័យថាទី2មានស្នាព្រះហស្ថបានកែប្រែក្រមចំនួន24និងច្បាប់ដែលពិនិត្យរួចដាក់ឲ្យអនុវត្តនៅក្នុងតុលាការនៅឆ្នាំ1924ចំណែកឯចំណុចទី3ព្រះអង្គបានទប់ទល់នឹងការឈានពានរបស់សំណាក់ពួកសៀមនៅឆ្នាំ1621ស្ដេចសៀមមានឈ្មោះថាសុងថាមបានលើកទ័ពដោយផ្ទាល់ជាពីរផ្នែកមួយផ្នែកចូលតាមខេត្តបាត់ដំបងនិងពោធិ៍សាត់ប៉ុន្តែត្រូវបានទ័ពខ្មែរវាឲ្យរត់ឆាត់ឆាយចេញតាមខេត្តចន្ទបុរីមួយផ្នែកទៀតជាទ័ពជើងទឹកចូលមកកាន់ខេត្តកំពតនិងបន្ទាយមាសក៏បំណងគឺចង់បានខេត្តត្រាំងប៉ុន្តែត្រូវទទួលបានបរាជ័យដោយខ្មែរបំផុតជំនួយសួរនេះខ្ញុំឲ្យសម្រាប់ថ្ងៃនេះខ្ញុំមកបកស្រាយជំនួយទី4ដែលគេបានចាត់ទុកថាហេតុអ្វីបានជាព្រះបាទអង្គឌួងកសាងកំពង់ផែកំពតចំណែកបានជាព្រះបាទអង្គឌួងសង់កំពង់ផែកំពតព្រោះនៅកំឡុងពេលនោះប្រទេសកម្ពុជាកំពុងស្ថិតដោយសារនភាពមួយដ៏លំបាកយ៉ាងខ្លាំងខាងសេដ្ឋកិច្ចតែស្វែងយល់បានបិទច្រកទៅលើនៃកុងក្រៅបន្ទាប់ពីគេបានជួនត្រែមួយចំនួននៅឯដែនដីកូសាំងស៊ីនហើយនេះហើយទៅជាព្រះអង្គទ្រង់សម្រាប់ប្រទេសសង់កំពង់ផែនៅឯខេត្តកំពតនិងផ្លូវមួយខ្សែទៀតចាប់ពីឧដុង្គទៅកំពង់ផែកំពតដើម្បីរំដោះសេដ្ឋកិច្ចជាតិឲ្យរួចផុតពីការហុំព័ទ្ធពីសត្រូវហេតុផលទី2គឺដើម្បីស្រោចស្រង់ប្រទេសជាតិឲ្យរួចផុតពីការស្ទូលដង្ហើមសេដ្ឋកិច្ចការនាំចេញមកចូលទីហេតុផលទី3គឺដើម្បីដកយកប្រទេសកម្ពុជាឲ្យមិនឲ្យរំលាប់យួនដែលខ្លួនប្របាទជួយក្រឹមពីថាដល់ថ្ងៃនេះនឹងបកស្រាយនៅចំនួនទី5ដែលមានชื่อថានៅឆ្នាំ1915តើយួនបានបញ្ជាអ្វីខ្លះទៅលើព្រះអង្គចាចម្លើយនៅឆ្នាំ1815យួនបានដែលជាឧត្តមសេនីយ៍អង្គបានបញ្ជាឲ្យព្រះអង្គចាកានព្រាបខ្មែរទៅជីប្រែកវិញទេ
ដែលខ្មែរហៅថាប្រៃជ័យគឺប្រៃយួនដែលជាប់ពីមាត់ជ្រូកដល់ទៀបដែលមានប្រវែង53គីឡូម៉ែត្រទៅដល់33ម៉ែត្រការបញ្ជាលើទី2គឺទីប្រៃមួយទៀតមានឈ្មោះថាវិញអានដែលខ្មែរហៅថាឡុងសុញដែលជាប់ពីទន្លេបាសាទៅទន្លេមេគង្គមានប្រវែង14គីឡូម៉ែត្រក្រោយមកការទីប្រៃរួចយួនបានរហូតទឹកចូលកុំឲ្យខ្មែរដឹងនិងបណ្ដាលឲ្យពលករខ្មែរស្លាប់ជាច្រើនអ្នកជំរាបសួរនាងខ្ញុំឈ្មោះលំបិទវិមាននិងបងផ្សាយចំណុចទី6ដែលគេបានសួរថាតើយើងមានគោលបំណងលុបបំបាត់ពលសាសខ្មែរដោយម្ដេចខ្លះនៅក្នុងរជ្ជកាលស័ក្តិអង្គ3ចម្លើយនៅក្នុងរជ្ជកាលស័ក្តិអង្គ3យើងមានគោលបំណងលុបបំបាត់ពលសាសខ្មែរជាច្រើនយ៉ាងដូចជាក្រោយពីពេលដែលស្ដេចអង្គចាន់សុគតនៅឆ្នាំ1834ព្រះអង្គគ្មានបុត្រីនោះទេមានតែបុត្រីចំនួន4អង្គគឺស័ក្តិអង្គ8អង្គ3អង្គ7និងអង្គស្នួលដែលមិនអាចមានកំណើតទប់ទល់នឹងល្បិចលេបយកទឹកដីរបស់យើងបានចំណែកឯព្រះអង្គអំនិងព្រះអង្គឌួងក៏ត្រូវបានសៀមយកទៅឃុំឃាំងនៅបាងកកទៀតក្រោយពីពេលនោះយួនក៏បានលើកឲ្យស័ក្តិអង្គ3ឡើងសោយរាជ្យនៅកោះស្នាកែបប៉ុន្តែកិច្ចការប្រទេសជាតិទាំងឡាយត្រូវបានគ្រប់គ្រងដោយឧត្តមសេនីយ៍យួនមួយមានឈ្មោះថាគ្រឿងមញ្ញាទៅវិញពីពេលនោះហើយយួនក៏បានប្រើឧបាយអង្កលធ្វើការបដូរឈ្មោះទីក្រុងនិងខេត្តខ្មែរទៅជាពាក្យយួនហើយបានទាប្រមូលពន្ធដែងយ៉ាងធ្ងន់ធ្ងរទៅលើប្រជារាស្ត្រខ្មែរហើយយួនក៏បានអនុវត្តផែនការលុបបំបាត់ប្រពៃណីនិងវប្បធម៌ខ្មែរដូចជាបង្ខំឲ្យប្រជាជនខ្មែរស្លៀកពាក់ផាយដើម្បីបំបត្តិព្រះពុទ្ធសាសនាជាដើមដូចទាំងអស់នេះហើយបានជំរុញទឹកចិត្តឲ្យប្រជារាស្ត្រនិងអ្នកស្នេហាជាតិទាំងឡាយងើបឡើងបោះបោឡើងកាប់សម្លាប់យួនដែលឥតញញឹមដៃឥឡូវនេះខ្ញុំនឹងមកបន្តបកស្រាយអំពីសំណួរលោកពេញវិមានសម្ដេចយួនបានធ្វើជាតិស្ត្រីអង្គខ្មែរដែលចោទថាបាត់នឹងឆាប់យកស្ត្រី3អង្គទៀតទៅខេត្តលំណាពេលនោះនាមសមុទ្រមន្ត្រីនិងប្រជារាស្ត្របានមកតែគ្នាសូមយាងព្រះបាទអង្គឌួងមកពីប្រទេសសៀមដើម្បីសាងរាជ្យហើយកសាងប្រទេសឡើងវិញទីលោកគ្រូខ្ញុំបានចូលឆ្នាំរៀនឡើងថ្ងៃនេះខ្ញុំបកស្រាយសំណួរទី7ដែលគេសួរថាតើស្នាព្រះហស្ថព្រះបាទអង្គឌួងមានអ្វីខ្លះស្នាព្រះហស្ថព្រះបាទអង្គឌួងមានដូចជាព្រះបាទអង្គឌួងបានឲ្យគេបោះគុំប្រាក់ឌួងជា4ប្រភេទប្រាក់ឌួងមកខាងរូបសត្វហង្សមកខាងទៀតរូបប្រាសាទអង្គរវត្តនៅឆ្នាំ1850ព្រះបាទអង្គឌួងបានឲ្យពួកមន្ត្រីកែនប្រជារាស្ត្រលើកទំនប់ដើម្បីការពាររាជធានីឧដុង្គខាងកើតអង្គបានកសាងផ្លូវថ្មីមួយទៀតជាប់ពីរាជធានីឧដុង្គទៅកំពង់ហ្លួងដែលមានប្រវែង6400ម៉ែត្រនៅតាមផ្លូវមានការកសាងសាលាដំណាក់ជាច្រើនសម្រាប់ប្រជាជនសម្រាប់នៅពេលធ្វើដំណើរហត់នឿយខ្ញុំនឹងមកនិយាយបន្តពីចម្លើយឆ្លើយវឌ្ឍនៈដោយព្រះអង្គក៏បានបញ្ជាឲ្យគេកសាងផ្លូវមួយទៀតដើម្បីសម្រួលក្នុងការដឹកជញ្ជូនទំនិញមកលក់នៅឯកំពង់ផែក្រុងភ្នំពេញហើយព្រះអង្គក៏ឲ្យគេកសាងកំពង់ផែនៅកំពតនិងផ្លូវមួយខ្សែទៀតពីក្រុងឧដុង្គទៅកំពង់ផែកំពតផងដែរម្យ៉ាងវិញទៀតព្រះបាទអង្គឌួងគឺជាអ្នកនិពន្ធដ៏ល្បីល្បាញព្រះអង្គពូកែខាងកំណាព្យកាប់គ្រោះហើយព្រះអង្គបាននិពន្ធរឿងជាច្រើនដូចជារឿងចម្ប៉ាថោរឿងការកេងនិងច្បាប់ផ្សេងជាដើមព្រះអង្គទ្រង់មានព្រះតេជថាបរិសុទ្ធចំពោះការទ្រទ្រង់ព្រះពុទ្ធសាសនាផងដែរនៅក្នុងឆ្នាំ1853ព្រះអង្គបានចាត់ឲ្យប្រតិភូមួយក្រុមដឹកនាំដោយឧកញ៉ាយមរីពុកនិងឧកញ៉ាចក្រីមាសដើម្បីនិមន្តព្រះសង្ឃខ្មែរមួយអង្គព្រះនាមមហាប៉ាន់ពីសុកសៀមដើម្បីធ្វើការពង្រឹងព្រះពុទ្ធសាសនានៅស្រុកខ្មែរដោយសារតែការចុះដោយសារតែសង្គ្រាមរីឯមួយចំណុចទៀតព្រះបាទអង្គឌួងគឺជាព្រះមហាក្សត្រដែលបានលើកស្ទួយដល់អក្សរសាស្ត្រខ្មែរតាមរយៈការគាំទ្រផ្នែកសាសនាការរក្សាសិល្បៈបុរាណខ្មែរនិងបង្កើតវប្បធម៌ខ្មែរអានសរសេរដល់សាធារណជនហើយព្រះអង្គគឺជាផ្នែកមួយដ៏សំខាន់ក្នុងការរក្សាសញ្ញានៃអត្តសញ្ញាណខ្មែរពួកយើងសូមអរគុណទៅដល់លោកគ្រូអ្នកគ្រូនិងមិត្តភ័ក្តិទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ក្រុមពួកយើងជួនកាលពួកយើងសូមជម្រាបលា